ជំរាបសួរបងប្អូនទាំងអស់គ្នាចាណែមជូគឺបានមកដល់ទៀតហើយថ្ងៃនេះនឹងខ្ញុំនៅមង្ហាយបងប្អូនពីវិធីធ្វើណែមជូរស់ជាតិសាច់ជ្រូកចាធានាថាឆ្ងាញ់តែម្ដងហើយនៅក្នុងវីដេអូនេះនឹងខ្ញុំនៅមង្ហាយសបកកាចាប់ពីកាចាប់អំបិលរទិញស្រាប់ដាក់លីមួយណែមជូហ្នឹងហើយនិងកាចាប់គ្រឿងរបស់ណែមជូផងដែរបើសិនជាបងប្អូនចង់ដឹងថានឹងខ្ញុំធ្វើយ៉ាងណាខ្លះកុំភ្លេចតាមដានទស្សនាពីវិធីធ្វើទាំងអស់គ្នា ចាស់ជាដបនោះគឺនឹងខ្ញុំមានម៉ាស៊ីនកិនសាច់បែបនេះបងប្អូនចាហើយយើងចូលសាច់ជ្រូកដែលគេកិនហើយនឹងសាច់ជ្រូកនឹងគឺសាច់សុទ្ធចាយើងយកសាច់ជ្រូកនឹងយកមកកិននៅក្នុងម៉ាស៊ីននឹងហើយសាច់ជ្រូកនេះផងដែរគឺមានចំនួនកន្លះគីឡូចាកន្លះគីឡូនឹងគឺយើងយកមកកិនរយៈពេល2នាទីប៉ុន្តែយកអកត់រហូតដល់2នាទីបងប្អូនយើងកិនកន្លះនាទីគឺយើងបិទម៉ាស៊ីនហើយយើងរុញសាច់ជ្រូករបស់យើងឲ្យចុះទៅក្នុងប៉ះមុខកបាត់នឹងម្ដង ចਾਂចឹងគឺយើងបတ်បាកបတ်បាកវិញចឹងទៅយើងស្កាត់ស្កាត់សាច់យើងឲ្យចុះក្រ ाम ចឹងទៅចាយើងកិនបែបនេះរយៈពេល2នាទី2នាទីហ្នឹងគឺធ្វើឲ្យសាច់ជ្រូករបស់យើងគឺថាស្្អិតល្មួតចូលគ្នាតែម្ដងណែនហ្មងបងប្អូនតែបសិនជាបងប្អូនកិនយូរចឹងដល់ទៀតសាច់ជ្រូករបស់យើងទៅជារាវវិញចាវាលេងស្វិតហើយ អញ្ចឹងយើងគិនតា2នាទីនឹងគឺលមមតែម្ដងណាហើយចំពោះแหนមជូរនេះផងដែរបងប្អូនប្រើសិជ្រុកដូចនឹងខ្ញុំក្បាតបងប្រូនប្រើសាច់កោក្បាតដែរចំពោះសាច់ត្រីគឺនឹងខ្ញុំអត់អត់ដឹងទេបងប្អូនពួកឯងខ្ញុំអត់តាន់ធ្របសាក់ធ្វើចាគឺធ្របសាក់ធ្វើតែសិជ្រុកហើយនិងសាច់កោប៉ុន្តែជាធម្មតាគឺខ្ញុំចូលចិត្តសាច់ជ្រុកជាងចា ឥឡូវនេះគឺសេចក្ដីប្របង្យើងក៏មាត់ល្អហើយចាបងប្អូនឃើញទេសាច់ឡើងស្្អិតជាប់គ្នាមកយើងអឺយកសាព្រាយយកអីដួគឺវាអត់ចង់ចេញពីគ្នាទេមកឃើញប៉ុណ្ណឹងមកគឺល្មមហើយចាយើងយកមកដាក់ចានធំមួយមក នៅពេលដែលយើងយកសាច់ជ្រូករបស់យើងដាក់ចោលចានធំនោះបងប្អូនអាចមើលបានឃើញតើសៃសាច់ជ្រូកនោះហ្នឹងឯងគឺថាតសៃឡើងស្្អិតស្្អិតហ្មងចាបើយើងកិនយូរជាងហ្នឹងតិចគឺវាដាក់តសៃនោះវាធ្វើឲ្យសាច់ជ្រូកនោះអត់ស្វិតទេដើម្បីឲ្យសាច់ជ្រូកនេះរត់តែស្វិតឆ្ងាញ់ល្អគឺខ្ញុំបោកបន្ថែមទៀតចាយើងពាក់សំដៃមកហើយយើងបោកសាច់ជ្រូកហ្នឹងទៅក៏ឲ្យយើងបោកហ្នឹងក៏យើងដឹងដែរថាសាច់ជ្រូកហ្នឹងស្វិតល្អ យើងបោកទៅមួយផ្លែទេបងប្អូន2 3នាទីគឺបានហើយចាប់បន្ទាប់ពីយើងបោកជ្រ وق បោកឲ្យហើយយើងទៅលើគ្រឿងផ្សំបស់យើងបន្តទៀតគឺអត់មានអីច្រើនទេគ្រឿងផ្សំតិចមែនទែនចំពោះវិធីធ្វើគឺលឿនតាមម្ដងអត់យូរទេ ចាលើនឹងគឺបោកសជ្រ وق រួចចាយហើយគ្រឿងផ្សំបតមកទេនឹងគឺមានរជាខ្ទឹមហើយនៅម្ទេសខ្ទឹមនេះគឺខ្ញុំដាក់មួយមើមធំណាម្ទេសខ្ញុំដាក់4 5គ្រាប់ពេចចាខ្ញុំប៉ុន្តែបសិនជាបងប្អូនចូលចិត្តហិលបងប្អូនអាចដាក់ឲ្យច្រើនជាងនឹងបានប៉ុន្តែម្ទេសយើងអាចញ៉ាំពីក្រៅបានតើបងប្អូននៅពេលដាំនឹងជូរអញ្ចឹងយើងដាក់មួយល្មមទៅហើយខ្ទឹមយើងឃើញដាក់ច្រើនអញ្ចឹងវាអត់ហាងណាចាខ្ទឹមនឹងគឺជួយកាត់ជាតិស្អាបបានច្រើនណាបងប្អូនចាដាក់ឲ្យច្រើនទៅល្អវាអត់ហាងទេចឹង អកតមជាមួយនឹងសាច់ជ្រូកឲ្យចូលចិត្តគ្នាសិនតើនៅពេលដែលចូលចិត្តគ្នាហើយគឺយើងដាក់ស្ករសចំនួន2សព្រាបាយចានណែមនេះគឺយើងអប៥អំបិលធម្មតាទេណាបងប្អូនចាស់ទៅទៀតនឹងខ្ញុំនឹងប្រាប់ពីចំណុចពិសេសឲ្យនៅពេលដែលយើងដាក់ស្ករសចូលហိုင်းនោះគឺយើងច ባ ល់ស្ករសជាមួយនឹងសាច់ជ្រូកឲ្យចូលចិត្តគ្នាសិនទៀតចាចំពោះក៏ចប់គ្រឿងណែមនេះផងដែរបងប្អូនអាចរត់ទិញនៅតាមបណ្ណាផ្សារទំនើបនេះនានាចាបងប្អូនសួរអ្នកលក់ទៅគឺគេស្គាល់ LINE name ច right. <smol Alcohol Physical Patriots> mm -hmm. ាក៏ចាប់គ្រឿងថើណែមចាលើនេះខ្ញុំនៅមើលឲ្យបងប្អូនពីក៏ចាប់គ្រឿងនឹងហ្នឹងគឺមានរុករៀងបែបនេះចាបែបនេះឯងចាគឺគេដាក់ណែម পাউ ដឺស៊ីសនីងមេ ចាគឺគ្រឿងណ៎អីនៅពេលដែលយើងហែកគ្រឿងនោះមកគឺវាមានកាចបទូចមួយនៅក្នុងនឹងអញ្ចឹងកាចបទូចនឹងហើយគឺជាកាចបអំបិលហ្នឹងចាអញ្ចឹងចាក់គ្រឿងណែមនឹងចូលទៅហើយយើងហែកអាកាចបអំបិលទូចហ្នឹងដាក់ចូលទៅអំបិលនេះគឺល្អបងប្អូនអំបិលនេះគឺជាវាមានសារធាតុស្លាប់មេរោគស្រាប់យើងដាក់ជាមួយសាច់ឆៅអញ្ចឹងគឺល្អមែនទែនចាយើងហែកកាចបហ្នឹងមកគឺមានអំបិលស្រាប់នៅក្នុងហ្នឹងពួកអីវីដេអូមុនអ្នកខ្ញុំធ្វើទៅគឺញោមបានបង្ហាញសបកកាចបបងប្អូនបាន ច <said> ា៎ឥឡូវន <tosil> <tosil េះគ <tosil ឺខ្ញុំតតតមានពេលបានធ្វើវីដេអូថ្មីបង្ហាញជូនបងប្អូនតែម្ដងហើយក៏បានតបខមមិនបងប្អូនដែរដេសតែបងប្អូនខមមិនច្រើនពេកហើយនឹងខ្ញុំរវល់ពេកចឹងអត់សូវបានតបទេចាយើងចបល់សាច់ជ្រូករបស់យើងជាមួយនឹងគ្រឿងណែអំបល់អីនឹងឲ្យបានចូលជាតិគ្នាល្អតិចទៅត្រង់កន្លែងនេះយើងត្រូវញាប់ដែរទេចាបងប្អូនពួកឯងពួកយើងអឺអត់ញាប់ដែរទេគ្រឿងអីនោះវាធ្វើឲ្យសាច់ជ្រូកនឹងឡើងរឹងចា ឥឡូវនេះគឺថាខ្ញុំចង្វတ်សម្ជុលជាមួយនឹងគ្រឿងរបស់យើងនឹងគឺបានរុយរាល់ហើយចាយើងត្រៀមយកសម្ជុលរបស់យើងទៅខ្ចប់ទៅចំពោះណាមសម្ជុលនេះផងដែរបងប្អូនចង់ខ្ចប់នឹងថងចារុំនឹងថងដោយបងប្អូនឃើញគេលក់នឹងក៏បានតែបើបងប្អូនអត់មានពេលទេបងប្អូនអាចធ្វើដូចខ្ញុំក៏បានដែរយកថាសតូចល្មមមក ចាំចឹងដែរអឺណែមយើងចូលទៅយើងសកតសកតឲ្យស្មาร์គ្នាទៅគឺរួយរាល់ឲ្យយើងក្របឲ្យជិតទៅហើយយើងរក្សាទុកនៅខាងក្រៅទូតកណាចាយើងឲ្យទុកក្នុងទូតកទេនៅពេលដែលណែមយើងជូឲ្យបងយើងទុកនៅក្នុងទូតកតែបើណែមយើងតុបធ្វើឲ្យថ្មីថ្មីចឹងយើងយកតាមទុកក្នុងទូតកឲ្យបងប្អូនកាលណាយើងទុកក្នុងទូតកព្រមព្រមចឹងគឺវាអត់ជូទេ អញ្ចឹងយើងទុកនៅខាងក្រៅឲ្យវាជូសិនចាបានយើងយកទៅរក្សាទុកក្នុងទូតកោចាប៉ិនេះមកទុកនៅខាងក្រៅបញ្ចប់ទៅស្អែកឡើងគឺបានញ៉ាំហើយលឿនហែបងប្អូនអត់យូរទេហើយកុំទុកយូរពេកចាករណាបងប្អូនទុកក្រៅទូតកោយូរពេកគឺណាមអស់យើងជូខ្លាំងញ៉ាំអត់ការទេអញ្ចឹងយើងទុកតែមួយយប់ស្អែកឡើងគឺញ៉ាំបានតែម្ដង ហើយនៅពេលដែលណែមយើងជួគឺវាមិនចេញជាទឹកអញ្ចឹងណាចាំទឹកហ្នឹងយើងចាក់ចាល់ទៅហើយបងប្អូនមើលសាច់ណែមមួយឡងរឹងល្អមែនតேហើយឡង់ណែនតែម្ដងចាក់តំណងខ្លាំងមែនតேញ៉ាំជាមួយនឹងស្លឹកកតួតប្ដប់ជាមួយម្ទេសខ្ទឹមហាន់ស្ដាងស្ដាងមកគឺថាអូជាតិតែម្ដងឆ្ងាញ់លេចមួយមកបងប្អូនគឺញុំកូនញុំបប្ដីញុំអីគឺចោលចិតខ្លាំងហ្មងញ៉ាំបណ្ដាតិចគ្នាបណ្ដាមានអាច់ជាក់ទៀតមកគឺថាអូពិសេសតែម្ដង ចានលើនេះគឺរៀបរាល់ហើយយើងហាន់មើលឲ្យស្មើរស្មើរគ្នាទៅចានៅពេលដែលណែមឲ្យយើងស្មើរស្មើរគ្នាហើយគឺយើងយកទៅតម្រៀបដាក់ក្នុងចានទៅឲ្យបងប្អូនញ៉ាំបន្តបងប្អូនខ្ចប់យកទៅទុកនៅក្នុងទូទឹកកកវិញចាទូតិចចាតិចតិចញ៉ាំក៏ឆ្ងាញ់ដែរបងប្អូនខ្ញុំភ័យច្រើនកាត់អញ្ចឹងហើយខ្ញុំយកទៅទុកក្នុងទូទឹកកកឲ្យតិចសិនបងខ្ញុំយកទៅញ៉ាំ ចាំប៉ុណ្ណឹងឯងរត់រាល់ហើយហើយចំពោះវិធីរៀបចំវិញបងប្អូនអាចមើលនៅក្នុងវីដេអូនេះបាន គឺយើងអត់មានរៀបចំអីໃຫຍ່ៗច្រើនទេបងប្អូនសាមញ្ញសាមញ្ញប៉ុន្តែមើលទៅគឺស្អាតមែនទែនចាឲ្យណែមនេះផងដែរបើមិនជាយើងមានកម្មវិធីជួបជុំគ្នាអីគឺយើងអាចធ្វើញ៉ាំបានជាមហូបខ្លែមអញ្ចឹងណាចាអរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូនេះហើយបើមិនជាបងប្អូនពេញចិត្តកុំភ្លេចជួយ share វីដេអូនេះបានច្រើនផងចាចាំជួបគ្នាខ្ញុំនៅវីដេអូក្រោយៗអរគុណច្រើនជម្រាបលា